Time Top Tech សួស្តីបងប្អូននិងប្រិយមិត្តទាំងអស់គ្នាជាទីរាប់អាននេះគឺជាវីដេអូស្តីពីរបៀបនៃការរកលុយតាម YouTube ពី Time Top Tech ដោយដែលអ្នកទាំងអស់គ្នាបានដឹងស្រាប់ហើយថា YouTube គឺជាកន្លែងផ្ទុកវីដេអូដ៏ធំបំផុតនៅលើពិភពលោកហើយមានមនុស្សរាប់លានអ្នកដែលបានទស្សនាវីដេអូទាំងនោះវីដេអូនៅក្នុង YouTube គឺបានមកពីយើងម្នាក់ៗដែលរស់នៅជុំវិញពិភពលោកហ្នឹងគឺជាអ្នកអាប់ឡូតដាក់មិនមែន YouTube ជាអ្នកអាប់ឡូតដាក់ខ្លួនវានោះទេខ្លាំងណាស់ YouTube អាប់ឡូតដាក់ខ្លួនវាតែចំនួនដ៏តិចតួចបំផុតតែប៉ុណ្ណោះក្រៅពីនឹងយើងទាំងអស់គ្នាគឺជាអ្នកអាប់ឡូតដាក់បាទតាមពិតទៅ YouTube គឺជាជើងដៃមួយរបស់ក្រុមហ៊ុន Google ដែលជាក្រុមហ៊ុនយក្សខាងការផលិតផែនទីអេឡិចត្រូនិកដែលយើងតែងតែហៅថា Google Map ជាពិសេសក្រុមហ៊ុន Google គឺជាក្រុមហ៊ុនដែលបង្កើតប្រព័ន្ធប្រតិបត្តិការសម្រាប់ដំឡើងនៅលើ Smartphone ដែលយើងនិយមហៅថា Smartphone Android ហើយម្យ៉ាងទៀត Google ក៏ជាម្ចាស់ Email មួយដែរដែលមានឈ្មោះថា Gmail នឹងឯងក្រៅពីនឹងការងាររបស់ Google នៅមានផ្នែកជាច្រើនទៀតដែលខាងថតទេសូមសង្ខេបតែប៉ុណ្ណឹងដូច្នេះចង់និយាយថាការរកលុយតាម YouTube គឺជាមុខរបរដ៏ពិតប្រាកដមួយតាមរយៈការបង្ហោះវីដេអូចូលដល់ក្នុង YouTube ហើយទទួលលុយពីក្រុមហ៊ុន Google ដូច្នេះដើម្បីឲ្យវីដេអូរបស់បងប្អូននិងប្រិយមិត្តអាចរកលុយពី YouTube បានលុះត្រាតែបងប្អូននិងប្រិយមិត្តដឹងពីវិធីក្នុងការធ្វើឲ្យវីដេអូរបស់ខ្លួនអាចរកលុយបានដំបូងឡើយខាន Topic សូមជម្រាបជូនដល់បងប្អូននិងប្រិយមិត្តអំពីលក្ខខណ្ឌដែលចាំបាច់ដើម្បីប្រកបមុខរបររកលុយតាម YouTube ដូចតទៅទី1គឺអ្នកទាំងអស់គ្នាមិនចាំបាច់ចំណាយពេលវេលាច្រើនទេគឺថានៅពេលដែលអ្នកទាំងអស់គ្នាទំនេរអ្នកទាំងអស់គ្នាអាចឆ្លៀតប្រើប្រាស់ពេលវេលាដែលទំនេរនោះដើម្បីកាត់តវីដេអូនិងបង្ហោះវីដេអូចូលទៅក្នុង YouTube ទី2គឺអ្នកទាំងអស់គ្នាត្រូវតែមាន Email មួយជាប្រភេទ Gmail ក្រៅពី Gmail គឺមិនអាចយកមកបង្កើត Account YouTube ដើម្បីរកលុយបានទេទី3គឺអ្នកទាំងអស់គ្នាត្រូវតែមានកុំព្យូទ័រដើម្បីប្រើប្រាស់មានន័យថាអ្នកទាំងអស់គ្នាមិនអាចប្រើប្រាស់ Smartphone គឺទូរស័ព្ទនឹងដើម្បីរកលុយតាម YouTube បានទេទី4អ្នកទាំងអស់គ្នាត្រូវតែចេះភាសាអង់គ្លេសខ្លះៗពីព្រោះថាការរកលុយតាម YouTube នេះតម្រូវឲ្យយើងចេះអានភាសាអង់គ្លេសខ្លះៗដើម្បីយល់ភាសាមួយចំនួនដែលមានជាចាំបាច់នៅក្នុង YouTube និងចុងក្រោយលក្ខខណ្ឌដ៏ពិសេសនោះអ្នកទាំងអស់គ្នាគួរតែមានវីដេអូផ្ទាល់ខ្លួនគឺមិនអាចចម្លងយកវីដេអូពីគេបានទេប៉ុន្តែក៏មានករណីលើកលែងដែរដែលខានតតិចនឹងជម្រាបជូនអ្នកទាំងអស់គ្នានៅភាគបន្តបន្តទៀតមុននឹងចូលដល់ការបង្ហាញអំពីរបៀបនៃការធ្វើឲ្យ YouTube របស់យើងអាចរកលុយបានដំបូងឡើយខាន Topic សូមបង្ហាញអ្នកទាំងអស់គ្នាអំពីការបែងចែកភាគនីមួយៗនៃវីដេអូស្ដីពីរបៀបនៃការរកលុយតាម YouTube របស់ខាន Topic ទាំងអស់ដូចតទៅវីដេអូស្ដីពីរបៀបនៃការរកលុយតាម YouTube របស់ខាន Topic មាន7ភាគភាគទី1គឺភាគនេះតែម្ដងគឺខាន Topic នឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបនៃការបង្កើត Account YouTube ដែលគេហៅជាភាសាអង់គ្លេសថា Create Channelភាគទី2ខាន Topic នឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបនៃការធ្វើឲ្យវីដេអូទាំងអស់នៅក្នុង YouTube របស់យើងអាចរកលុយបានដែលគេហៅជាភាសាអង់គ្លេសថា Monetization ភាគទី3ខាន Topic នឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបនៃការបំពេញទម្រង់បែបបទដើម្បីផ្ញើទៅកាន់ក្រុមហ៊ុន Google បន្ទាប់ពីយើងបានធ្វើឲ្យវីដេអូនៅក្នុង YouTube របស់យើងទាំងអស់រកលុយបានហើយនោះគឺយើងបង្កើតកន្លែងមួយសម្រាប់ផ្ទុកលុយនិងក៏ជាកន្លែងសម្រាប់ឲ្យយើងមកតាមដានទឹកលុយរបស់យើងជាពិសេសគឺយើងអាចយកលេខកូដយកទៅបើកលុយបាននៅពេលដែលយើងគ្រប់ចំនួនទឹកលុយដែលអាចបើកលុយបានដែលគេហៅជាភាសាអង់គ្លេសថាការបង្កើត Google AdSense ចំណែកឯភាគទី4ខាន Topic នឹងបង្ហាញអ្នកទាំងអស់គ្នាអំពីការទទួល Email មួយពីក្រុមហ៊ុន Googleដែលឈ្មោះ email នឹងមានឈ្មោះថា absent no reply និងរបៀបនៃការឆ្លើយតបចំពោះ email នោះផងដែរដើម្បីឲ្យការបង្កើត Google AdSense របស់យើងមានលក្ខណៈពេញលេញចំណែកឯភាគទី5វិញ Khan Topic នឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបនៃការទទួលសម្បត្តិពីក្រុមហ៊ុន Google ដែលគេហៅជាភាសាអង់គ្លេសថាការទទួលសម្បត្តិ PIN គឺសម្បត្តិ PIN code ពីក្រុមហ៊ុន Google ដែលជាសម្បត្តិជាក្រដាសផ្ទាល់តែម្ដងមិនមែនសម្បត្តិដែលត្រូវបានផ្ញើមកតាមរយៈ email នោះទេដោយឡែកចំពោះភាគទី6វិញ Khan Topic នឹងបង្ហាញអ្នកទាំងអស់គ្នាឲ្យបានពេញលេញតែម្ដងអំពីបច្ចេកទេសគឺរបៀបនៃការបង្ហោះវីដេអូរបស់យើងចូលទៅក្នុង YouTube ដើម្បីទាក់ទាញអ្នកទស្សនាវីដេអូនៅក្នុង YouTube ឲ្យមកទស្សនាវីដេអូរបស់យើងឲ្យបានច្រើននិងភាគទី7ដែលជាភាគចុងបញ្ចប់និងក៏ជាភាគដ៏ពិសេសផងដែរគឺ Khan Topic នឹងបង្ហាញអ្នកទាំងអស់គ្នាអំពីការបើកលុយដោយផ្ទាល់តែម្ដងដែល Khan Topic គឺជាអ្នកបើកលុយនេះដោយផ្ទាល់ដែលយើងខ្ញុំបានរកបានពីក្នុង YouTube តាមរយៈសេវាកម្ម Western ឲ្យអ្នកទាំងអស់គ្នាមើលផ្ទាល់ភ្នែកតែម្ដងបាទដូច្នេះសូមបងប្អូនអរគុណមិត្តចាប់ដើមដូចតទៅបើកកម្មវិធីសម្រាប់បើកអ៊ីនធឺណិតមកហើយទៅចូលទៅកាន់ YouTube នេះ YouTube បន្ទាប់មកនៅខាងលើជាងខាងស្ដាំបងប្អូនអរគុណមិត្តឃើញពាក្យថា Sign in អញ្ចឹងបងប្អូនអរគុណមិត្តដែលមិនទាន់បាន Sign in ចូលនៅក្នុង YouTube ទេសូមคลิกយក Sign in បាទហើយបន្ទាប់មកទៀត
sign in chỉ muốn đăng email bằng phone đăng bây giờ mất đại miền sáp bà mình men chắc tay sớm mai thì cứ miền sáp hai email đã ai prapra đăng bay bằng card account YouTube đăng bay ai đọc lời ban bị YouTube nâng tờ tài chi email đọc hết Gmail Yahoo mình bàn tế Vimeo mình bàn tế Hotmail mình bàn tế Allmail mình bàn tế cứ miền tài Gmail môi cột bà chẳng khan thọc thấy xôm đại email chỗ cứ khan thọc thấy at gmail com bà mấy bong bóng bình mật cần lấy mơ tầng ọc nha cứ at gmail có thỏa mà đã password chỗ hai tớ bong bóng bình mật ọc nha click vô sign in bà nó phê đã bong bóng bóng bình mật tầng ọc nha click vô sign in hai cần lấy mơ nơi khẳng lưu chiên hẳn sản phẩm đã đa tiết phê đã bong bóng click vô trong cả lại đi máu nâng khơi email bong bóng bình mật hai bạn nếu bong bóng nó bình mình khuyên sạp hai email đại bán sang in cho lòng bánh mình bằng tôi mà tiết bong bóng nó bình mình đừng học nếu click vô trong cả lại creator studio và hai nó bây giờ click vô trong cả lại creator studio nâng anh YouTube với áo dưỡng bằng cách chuốc xâm lạp YouTube rồi bỏ dưỡng đại sài và vua tèm đoàn nâng hai đại hai thả bằng cách account YouTube nâng chẳng đôi chi tham thật thì chỉ đám đại chung mùi đại trăm trừ bong bóng nông bình mật ngọc nia có tới tại đại chúng mua bóng luôn ở ban trầm trở đây mà chẳng bong bóng nông bình mật ngọc nia click vô trong cái lại create a channel mà nếu với ai bong bóng nông bình mật ngọc nia đã first name hay nâng last name cứ mai dương bộ tha niêm trọc cô hay nâng niêm luôn mà chẳng tế đại chúng mua channel bỏ dương tầm đồng tớ chẳng khám thọc thích xung đã thá khám thọc thích và tôi mất đã last name tớ tiện mất mà chẳng khán thọc thích đã thác khán thọc thích smart smartphone và smartphone nghe sợ ấy và tôi mới tiết bóng bóng được mình click vô continue và viết cùng phong tay bằng cao channel ở dương hai bằng cao account YouTube ở dương hai tại đồng nạc cao này mình tuân ai thưa ở YouTube bằng dương ai đọc lối bàn tỷ và nế chỗ đó trong cái này này hai chẳng bóng bóng được mình ngọt nhiên nế cứ dương tư tại chỗ mà can YouTube hay dương con tay bằng cao chmua account YouTube bao dương tại bản nông cứ bằng cách channel nơi lưu YouTube bao dương tại bản nông channel hai nâng mua email bao dương cứ khóc nia bà nếu channel bao dương tham thọc thích smartphone của mình nâng trong này email bao dương cứ nơi thằng lưu bà đôi chân này xong mình chọc hiện nên tập bằng xong bao bao nâng bây giờ mất tam ban tôi sẽ bản to nơi phía TP bản to tiết cứ được biết này ca thôi ôi video nơi khăn YouTube bao dương ai đồng lời bà tham thọc thích xong xoa cùng bao bao nâng bây giờ mất tầng ọc nia màu căn video sau đây được biết này ca đồng lời tam YouTube hiện TP bà nơi phía tìm mua dương ban chôn mà đo trong cả lại nế bình tốt bị dương ban bằng cả mua channel YouTube cứ